con mày mời ai mà con mà à bia bia mà bia lươn còn dân mà tay bình trôi ơ kìm tao ơi mày bia cô đưa cho mày hai mày bia bia hạ đôi chị sợi sang nè mình đang chơi cao sợi tên nè ខ្មោចយីខ្មោចតាចូលជួយកូនខ្ញុំផងកូនខ្ញុំវាមិនដឹងអីទេបើនិយាយខុសមាត់ខុសកអីខ្ញុំកុំប្រកាន់ទោសអូនណានិយាយអីវានៅក្នុងណាមិនដឹងអីទេអូអ្នកបងមើលតើកូនអ្នកដូចអស់កម្លាំងខ្លាំងណាស់វាមិនដឹងជាយ៉ាងម៉េចទេប៉ុន្តែវាហាក់ដូចជារៀមឈប់សោះអូប្រហែលជាវាផឹកទឹកម្សាហើយអ្នកបងគួរតែនាំគ្នាញ៉ាំទឹកស្អាតកូនអ្នកបងក៏វាមិនឈឺ ហើយវាក៏អាចទៅរៀនបានអ្នកបងមិនចាំបាច់ចំណាយថវិកាទិញថ្នាំហើយអ្នកបងក៏ចំណេញពេលវេលាសម្រាប់ធ្វើការទៀតផងដូច្នេះយើងទាំងអស់គ្នាត្រូវតែញ៉ាំទឹកស្អាតសុខភាពល្អអនាគតបបររុងរឿង